វៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈរតនតយស្សវន្តិមិខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំគុណចាស់ព្រះអង្គគ្រូព្រះគ្រូមេកុដលេខ8វត្តសារាវ័នដេជោគង់នៅខាងឆ្វេងដៃព្រះមហាសិមសវិសុទ្ធដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរម្ចាស់ទានប្រធានបុណ្យភ្លេចមើលមុខមិញបើឈឺភ្នែកបងហ៎អូចាស់ថ្លៃចម្រើនពរម្ចាស់បុណ្យបតិតាប្រុសស្រីគ្រប់រូបទាំងអស់ណាលោកតាលោកយាយពុទ្ធបរិស័ទអញ្ជើញមកគ្រប់ទិសទីសូមចម្រើនពរលោកចាបងព្រមទាំងប្អូនស្រីពៅស្មូតនៅក្នុងពិធីប្រព្រឹត្តទៅដល់ប្រសើរនេះពេលនេះគឺជាបុណ្យគម្រប់ខួប3ឆ្នាំរបស់លោកប៉ាយ៉ងម៉េងហៅកុងញ៉ណាដែលគាត់បានអនិច្ចធម៌ទៅ3ឆ្នាំនិងឆ្នាំនេះហើយ3ខួបហើយក៏ថ្ងៃនេះដែរទៀតសោតគឺជាតិថ្ៃថ្ងៃសុខ3រោចរណោចខែស្រាបឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី7សីហា2020ហឡូប៉ុណ្ណឹងហើយអស់ឮហើយអាបាក់កំអាកោកូនហ្នឹងហើយអឺគឺវេលាស្មាននេះម៉ោង4កន្លះក្នុងគេហហានរបស់អ្នកម្ដាយអឺលំធូដែលស្ថិតនៅផ្ទះលេខ42ផ្លូវ408ភូមិ3សង្កាត់ផ្សារដំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញគឺអ្នកផ្ដាំប៉ុនចាស់ថ្លៃហើយគឺថាមានអ្នកស្រីលំធូត្រូវជាប្រពន្ធនឹងប្រពន្ធហើយទី2នោះលោកលីឃីមនិងភរិយាព្រមទាំងបុត្រលោកស្រីវ៉ាន់លក្ខិណាព្រមទាំងបុត្រលោកស្រីលីសុផលព្រមទាំងបុត្រលោកស្រីលីសុភាពនិងស្វាមីព្រមទាំងបុត្រលោកស្រីលីស្រីតោបលីស្រីតុបហើយនឹងតុបចឹងអីខ្ញុំហើយតបនឹងស្វាមីព្រមទាំងបុត្រមនុស្សឈ្មោះសូវល្អអញ្ចឹងចំណាំតែស្អាតបើអាមកទៀតណាស់ទៀតណាស់
អើយលោកស្រីលីសុភីអត់ទោសបាក់នឹងបន្ថយសម្លេងតិចល្អណាហ្នឹងបន្ថយសម្លេងតិចល្អបាក់ណាហ្នឹងឯងបន្តិចទៀតបងអូនបន្តិចទៀតបងអើលោកស្រីលីសុភីនិងស្វាមីព្រមទាំងបាត់លោកស្រីលីសុភឿននិងស្វាមីព្រមទាំងបាត់លោកស្រីលីស្រីនាងនិងស្វាមីព្រមទាំងបាត់និងប្រកោលីកូនបោះលោកយាយធូកូនបោះលោកប៉ាញណាលោកប៉ាមេងហ្នឹងគឺប្រកោលីហ្នឹងគឺបានរៀបចំចាត់ចែងពិធីបុណ្យយ៉ាងល្អប្រសើរនេះឱកាសវេលាគ្រានេះគូជាទីរីករាយជ្រះថ្លានៃញាតិទាំងឡាយនៃពពួកញាតិពពួកមិត្តសម្លាញ់និងជាទីរីករាយនៃមនុស្សនិងទេវតាគឺបុណ្យកុសលនេះឯងនៅក្នុងឱកាសពេលនេះសទ្ធាជ្រះថ្លាដែលញោមស្រីឧបាសិកាលឹមធូដែលបានប្រពន្ធធ្វើជាមួយកូនចៅទាំង6 7 8រូបថ្ងៃហ្នឹងគឺជាមហាកុសលមានលោកឪពុកហើយនឹងស្វាមីដែលចែកឋានទៅនោះជាអារម្មណ៍តាមពិតនោះយើងដាក់អ្នកស្រីលឹមធូហ្នឹងមិនតន់ពីរោះដូចជាឈ្មោះសម្ដេចជួនណាតប្រសង្គ្រាចលោកឲ្យដាក់ថាលោកស្រីអើត្រូវអឺយើងហៅថាអ្នកម្ដាយអ្នកនឹងនៅស្ទើតាមពិតនោះគួរដាក់លោកម្ដាយអញ្ចឹងណាបងល្មមទៅលោកហើយពីព្រោះអឺកូន7 8អ្នកទាំងកូនប្រសាផងចៅចៅផងទឹកចិត្តស្រឡាញ់របស់គាត់នឹងគឺធំធេងណាធំធេងណាម្ដាយនៅលើលោករកម្ដាយឯណាដែលមានចិត្តល្អមនុស្សក្នុងលោកនេះអ្នកណាដែលល្អដាក់យើងដូចម្ដាយយើងអត់មានចឹងណាបងអត់មានទេមានតែម្ដាយនឹងដែលល្អជាមួយយើងរហូតដល់ដង្ហើមចុងក្រោយរបស់គាត់ចឹងសំតពាក្យថាលោកម្ដាយនឹងតែម្ដងមិនត្រឹមតែអ្នកម្ដាយទេគឺលោកម្ដាយចឹងណានឹងអីអ្នកដាក់ប្រូក្រាមនឹងគាត់ដាក់អ្នកស្រីលឹមធូមិនមែនអ្នកស្រីទេគឺលោកម្ដាយនឹងនំងនឹងចឹងណាបងណាមានពលឹងមានពលះអឺអក៏មានពលះអីមានតែពលឹងបានហើយចឹងមានពលឹងល្អណាស់សុខភាពអីរឹងមាំបានកូនអឲ្យសិតកូនទេវតាបើក្ហមខៀវការឈុកមកទាំងអស់ថ្ងៃនេះម៉ូតសក់កូន7នាក់ម៉ូតសក់ខុសគ្នាទាំងអស់ផ្ទុះតែទៅហាងខុសគ្នាអើអូយភ្លេចមើលទៅខាងនោះនឹងពុតបរិស័ទអញ្ជើញមកច្រើនគ្នារួមគ្នាការពារកូវីដ -19 ផងពាក់ម៉ាស់ឲ្យបានគ្រប់គ្នាពាក់3នាក់ដែរនឹងអឺបន្ថយអ្នកបើកបាស់នឹងនៅឯណាវិញនោះនៅឋានប្រអិនណាជួយបន្ថយតិចទៅកូននេះប្រាប់តែកុំអោយកោលោកបងនៅទៅកោទៀតបាស់ហ្នឹងអើបន្ថយតិចទៅទៅកូនអត់បន្ថយទេហ៎តែបន្ថយតិចទៅកូនអតើវាឡងទៅមកវិញអញ្ចឹងអត់មានធေါ်ទេដូចចង់អត់សូវស្រួលប៉ែនចុះ
ហ្នឹងប៉ែនភ្នែនចុះណាប៉ុណ្្នឹងបានអូនឯងតមួឡើងលើទៀតអត់ឲ្យបានបន់ទេអូនឯងជប់មួទៀតអឺមានអារម្មណ៍ថាដូចជាធ្លាប់មកទេសជួបញោមម្ដងដែរដូចជា3ដង3 4ដងអញ្ចឹងបានចំណាំអើអោអោម៉ួយលោកទេសហើយចាស់អើមិនដឹងថាអើមិនដឹងថាញោមនឹងជាអាយដល់អាត្មាឯក៏អាហ្វេននេះប៉ុន្តែទេសសិនណាចាំនិយាយគ្នាក្រោយទៀតអានោះចុងណាឥឡូវនេះសូមអនុមោទនាគ្រានេះដែរបុត្រធីតាបានមានប្រកដីរលឹកដល់មេដាហើយនឹងបីដាដែលប្រព្រឹត្តទៅនេះពេលវេលាគ្រានេះពិធីបុណ្យក៏ស្អាតសំលៀកបំពាក់ក៏ស្អាតរោងពិធីការអ្នកស្មូតអ្នកភ្លេងលោកទេសអីក៏នឹងហើយតែពីណាអួតខ្លួនឯងអានជាងថតឲ្យភ្ញៀវអញ្ជើញមកនិយាយរួមស្អាតទាំងអស់ថ្ងៃនេះដោយសារពាក្យថាបុណ្យពាក្យថាកុសលហ្នឹងប្រែមកថាស្អាតអញ្ចឹងបើមនុស្សធ្វើបាបมันបានស្អាតអញ្ចឹងផងមិនបានទៅផាត់ម្សៅទៅធ្វើបាបទេទៅទាំងអស់ហ្នឹងទៅទាំងដល់ពេលខឹងហ្នឹងទៅទាំងខឹងហ្នឹងសិនហើយទៅសិនហើយអត់មានទៅផាត់សិនចាំមកជេរទេទៅសិនហើយទៅទាំងអស់មកក្ផ្លេនឹងឯងស្ទុយទៅបាត់តែដល់ពេលបុណ្យស្លៀកពាក់ត្រឹមត្រូវផ្លុំសក់ឲ្យស្រួលបួលចង់ឲ្យមានរបៀបរៀបរយពីព្រោះពាក្យថាបុណ្យហ្នឹងប្រែមកថាស្អាតអញ្ចឹងបើអាត្មាពីរអង្គហ្នឹងបុណ្យសម្រាប់អាត្មាហ្នឹងស្អាតដែរលេងឆេញសក់មានប្របាក់ផ្លុំអីលាបថ្នាំក៏មិនប្របាក់នឹងដល់ថ្ងៃកោខ្ទេចដល់ថ្ងៃកោខ្ទេចស្អាតបុណ្យអាត្មាពីរអង្គប្រែតែស្អាតអញ្ចឹងដល់កូនចៅញោមស្រីបាសិកាធូរហ្នឹងកូនលក្ខិណាកូនសុផលកូនសុភាពកូនស្រីតប់ណ້ອຍតប់នឹងកូនសុភីកូនភឿនកូនស្រីនាងហ្នឹងគឺគាត់ស្អាតដោយអំណាចកុសលមកហ្នឹងប៉ុនហ្នឹងប្រែមកថាស្អាតការស្អាតហ្នឹងហើយគឺជាការប្រែមកពីប៉ុនហ្នឹងប៉ុនហ្នឹងប្រែមកថាស្អាតចឹងស្អាតក្នុងពេលហ្នឹងមិនស្អាតត្រឹមតែកាយប៉ុណ្ណឹងទេស្អាតវាចាក្នុងថ្ងៃប៉ុនហ្នឹងសំដីសំដៅនិយាយទៅកាន់ភ្ញៀវពពិរោះលោកទេសនាក៏ត្រូវប្រើពាក្យសម្ដីពីរោះអនរតនីព្រំក៏គាត់អរតនីពាក្យដល់ពីរោះលោកអាចារ្យក៏ប្រមូលតពាក្យពីរោះយកមកនិយាយមីក្រូហ្នឹងប្រមូលអស់ពាក្យពីរោះក្នុងវាំងក្នុងនគរអីប្រមូលមកអស់ចាស់ថ្លៃលោកម្ចាស់សាធុកល្អណាស់ស្អាតណាស់គឺសម្ដីពីរោះទាំងអស់ញាតិញោមទឹកស្ងាត់មាត់ហ្នឹងស្ងាត់លោកទេសទេនេះបើអត់ស្ងាត់ទេសូត្រធរហ្នឹងពីរោះទៀតណាអីតេបិសោហើយភៈកាវាព្រោះទៀតប៉ណ្ណបើអត់អាចារ្យរៀងបបាក់បន្តិចតែបដប់តែបដប់ចឹងណាព្រោះបើមានលោកអាចារ្យបងនាំទៅជាប់ទាំងអស់ធោះអីក៏ចេះពីរោះទៀតវាចាពលជាពាក្យធោះអានៅផ្ទះមានបានសូត្រធោះអញ្ចឹងអីមកកូរ៉ូណាមកកូវីដ19នេះនៅផ្ទះឡើងឡើងគីឡូអស់ហើយការមិនតាន់កូវីដដូចមិនដល់មៀតប៉ុណ្ណឹងមិនដល់ប៉ុណ្ណឹងពេកដល់ទៅពេលកូវីដមកទំនេរអស់ទៅទូរស័ព្ទឡើងធាត់អាហ្នឹងអរិសុំនិយាយពាក្យថាមានព្រលឹងវិញកំថាធាត់បងតប់ខឹងឡើយមិនចង់ឃើញស្រីតប់អីចង់ធាត់តិចធាត់តិចធាត់មិនលោកបងណា
នឹងអត់ទេណាបងតប់ស្អាតជាងគេអញ្ចឹងណាហ្នឹងឈ្មោះតប់អញ្ចឹងចំណាំស្អាតគឺស្អាតវាចាហ្នឹងគឺស្អាតអញ្ចឹងពាក្យសម្ដីនិយាយក្នុងថ្ងៃបុណ្យកើតទៅជាបុណ្យសំបីតើវាចាហ្នឹងក៏ពិរោះដែរថ្ងៃបុណ្យហ្នឹងហៅកូនអាកអូនអាពៅកូនមេឪពុកកូនមេម្ដាយផុតថ្ងៃបុណ្យយើងទុកម្ដុំសិនចឹងណាបងយើងដល់ថ្ងៃបុណ្យយើងផ្អែមលហែមអញ្ចឹងលោកប្រុសលោកស្រីលោកអ៊ំលោកពូអ្នកម៉េងអញ្ចឹងណាបងនឹងវាចាពីរស់ហ្នឹងប្រទៅក្នុងបុណ្យហ្នឹងពាក្យថាបុណ្យហ្នឹងប្រែមកថាស្អាតតាមផ្លូវវាចាអញ្ចឹងឯងនឹងលោកម្ចាស់សូមនិមន្តឆាន់សូមនិមន្តទទួលសូមប្រគេនរៀបរាប់ពាក្យសម្ដីមកស្អាតតាមផ្លូវវាចាមកអញ្ចឹងនឹងស្អាតតាមផ្លូវវិចារមកអញ្ចឹងហៅថាវជ័យវិសោជ័យយៈនោះហិចស្អាតមួយទៀតនោះតាមផ្លូវចិត្តនិយាយពីថ្ងៃបុណ្យហ្នឹងចិត្តល្អនោះល្អថ្ងៃលោកបិណ្ឌបាតដាក់ចង្ហាន់លោកដាក់បាតលោកអីចំណាំមើលចិត្តយើងណាអ្នកដែលដាក់បាតលោកកើតគឺបង្ហាញថាមនុស្សហ្នឹងតន្តមនុស្សល្អទើបអាចដាក់បាតលោកបានជឿទេបងនោះអ្នកនៅកៅអីនោះជឿទេអូយលោកមួយតាពាក់ម៉ាស់ទៅលោកបដាយបើគាត់ណែពលក្លិនខ្លួនឯងយីមិនទេលោកបាទឃើញដែរញាតិញោមញោមអើយអ្នកអង្គុយក្នុងរោងបុណ្យបាននេះតន្តអ្នកចិត្តល្អបានអង្គុយតនឹងបានកូនចៅតន្តចិត្តល្អបានលោកនឹកឃើញលោកឪពុកលោកតាចៃឋានទៅបានភរិយានឹងតន្តភរិយាដែលមានចិត្តល្អទើបនឹកដល់ស្វាមីតាចៃឋានទៅបានហើយលោកពីរអង្គនឹងតន្តចិត្តល្អបានគេឲ្យចូលរោងចឹងដែរមកទេសនាជូនញោមស្ដាប់មិនមែនមកឲ្យប្រើសម្ដីមិនល្អជូនញោមឯណាចឹងចិត្តដ៏ល្អនេះឯងគឺជាបុណ្យនឹងហៅត្រង់នៅក្នុងចិត្តដ៏ល្អនេះតន្តចិត្តល្អទើបកើតជាបុណ្យនឹងបានប្រធានបុណ្យធំជាងគេគឺចិត្តល្អនឹងឯងណាពុទ្ធបរិស័ទទាំងឡាយបងណាចឹងសូមឲ្យជាអ្នកជ្រាបពាក្យថាបុណ្យមួយម៉ាត់ប្រែមកថាស្អាតអ្នកណាចិត្តមិនស្អាតណានោះមិនទាន់បានបន់នៅក្នុងចិត្តឡើយទេអញ្ចឹងបន់ប្រែមកថាចិត្តស្អាតបន់ប្រែមកថាសម្ដីស្អាតបន់ប្រែមកថាកាយនឹងក៏ស្អាតល្អដែរបានជាលោកឲ្យឈ្មោះថាបន់ឲ្យតែពាក្យថាបន់មួយម៉ាត់ចេញមកគឺភ្លឹងអញ្ចឹងណាបងនឹងទៅដល់បែកញើសបន្តិចខិខុសអាម៉េចអាម៉ាប៉ុន្តែនៅតែប៉ុនអញ្ចឹងនៅតែស្អាតអញ្ចឹងកុំតាន់អាបែកញើសភៀវតាន់មកទេរត់តួភៀវឥឡូវហើយអញ្ចឹងនៅព្រឹកមកព្រឹកទៀតទៅចប់អរគុណណាពុទ្ធបរិស័ទទាំងអស់គ្នាអត្តន័យប៉ុនមានន័យប៉ុណ្ណឹងណាប្រែមកថាស្អាតអញ្ចឹងហើយមួយទៀតប្រែថាល្អប៉ុននោះញាតិញោមដឹងទេប៉ុនហ្នឹងប្រែថាល្អអំពើទង្វើកម្មប្រព្រឹត្តទៅក្នុងថ្ងៃនេះសួរចាស់ចាស់ទាំងអស់អញ្ជើញមកប៉ុនសួរទៅមួយណាថាអំពើអញ្ចឹងមិនល្អទៅសួរមួយមើលស្ដាប់លោកទេសក៏ល្អស្ដាប់លោកសូត្រមន្តក៏ល្អស្រង់ព្រះសិយន្តោបាច់ការជូនអ្នកម្ដាយក៏ល្អជូនទេយ្យធរនេះទៅលោកអាចារ្យលោកនាំតកម្មវិធីល្អល្អមកនាំធ្វើអញ្ចឹងមិនចំខែងសម្ពុតសម្ដីមិនពីរោះឡែតឡែតទៅឯណាចឹងជាអំពើល្អដែលប្រព្រឹត្តទៅតាមផ្លូវកាយផ្លូវវិចារនិងផ្លូវចិត្តសត្វតល្អទាំងអស់នៅក្នុងថ្ងៃនឹងដល់តែចិត្តល្អវិចារល្អកាយល្អនាំឲ្យចិត្តណាណាកើតមករូបកាយល្អរូបកាយយើងនេះកើតមកពីចិត្តល្អហ្នឹងតាចិត្តមុនមកពីយើងចិត្តល្អបានយើងបានមកជាមនុស្សនឹងល្អប៉ុណ្ណឹងហ្នឹងឡើងភ្លឹងឲ្យឆ្វង់នៅជាមួយអ្នកម្ដាយអញ្ចឹងណានឹងដោយសារយើងមនុស្សមាន
ការដាំពូចិត្តល្អអញ្ចឹងពីមុនមកទៅកើតមកជាតិនេះល្អអញ្ចឹងមើលមើលអ្នកខ្លះមិនបានល្អដូចយើងផងនោះណែកមើលក៏មិនឃើញតិចនោះក៏ស្ដាប់មិនឮដៃនោះក៏មិនគ្រប់ដៃជើងក៏មិនគ្រប់ជើងភ្នែកក៏មិនគ្រប់ភ្នែកមាត់នោះក៏មិនគ្រប់មាត់ថ្មិញមួយនៅមុខថ្មិញមួយនៅក្រោយភ្នែកមួយតូចភ្នែកមួយធំយើងមើលមើលមានសក់ស្ទើរទៅរត់ទិញថ្នាំបដោះនោះស្ទើរសក់វិញឯងមើលណាមានឡាយលក់ថ្នាំបដោះវិញអញទិញលៀបបាំងសັບគ្រប់បែបយ៉ាងមនុស្សខ្វះប៉ុនមកមិនដឹងប៉ុនអីវាអត់សក់ចឹងដូចស្ទើរដូចពីរអង្គនេះដូចប៉ុនខ្វះពីមុនមកអត់បានវែងគេសក់វែងតិចកោតិចហ្នឹងមកពីបាប៉ុណ្ណឹងណាមុខមូថ្លន់ដូចប៊ូចឹងដឹងអង្គណាបាបធ្ងន់ជាងអង្គណាទេមុខពីរអង្គនេះដូចមិនលើសគ្នាប្រហែលហើយតាញោមអ្នកសោយអាត្មាខាងនោះថ្មិញសោពីរហ្នឹងក៏មិនដឹងដូចបបាក់ដែរខាងនោះអស់ថ្មិញអាលីងពីរគ្រាន់អួតគេហើយនោះអស់លីងនៅខាងនោះនោះឃើញណាអញ្ចឹងប៉ុនប្រែមកថាប៉ុនប្រែមកថាល្អគឺចិត្តល្អនេះដាំពូជល្អមកកើតជាតិណាណាបានរូបល្អបានសំឡេងនោះក៏ពីរោះធ្វើឲ្យផ្លូវកាយហ្នឹងមានអវយវៈគ្រប់គ្រាន់មិនថត់ពេកมันស្គមពេកมันទៀបពេកมันខ្ពស់ពេកมันសពេកมันខ្មៅពេកនេះជាពូជដែលបានមកពីអំពើល្អដែលបានដាំបច្ចិត្រមុនអញ្ចឹងថ្ងៃនេះកូនចៅញោមស្រីឧបាសិកាលោកឪពុកកងញោនឹងឯងអ្នកម្ដាយលឹមធូនឹងគឺថាដាំពូជល្អនឹងបន្តទៅទៀតជឿថាមានជាតិក្រោយទៀតទេពូជាតិក្រោយមានទៀតទេជឿទេជឿណាថ្ងៃហ្នឹងមានដោយសារមានថ្ងៃម្សិលមិញទើបមានថ្ងៃនេះបើថ្ងៃនេះមានថ្ងៃស្អែកក៏មានដែរយ៉ាងណាមិញបើមានជាតិនេះជាតិមុនក៏មានដែរអញ្ចឹងបើមានជាតិនេះជាតិក្រោយក៏មានដូចគ្នាអញ្ចឹងអ្នកមានកំអាអប្រយ័ត្នអ្នកក្រគេធ្វើបុណ្យល្អជាតិក្រោយគេមានម្ដងយើងដាំបាយឲ្យគេវិញម្ដងបានទេគឺរឿងនេះរឿងពៀវេរាអញ្ចឹងដល់អ្នកមានគេមិនប្រមាថញោមស្រីញោមប្រុសបតិតាល្អល្អរបស់ញោមស្រីលឹមធូរថ្ងៃនេះលោកមានទ្រព្យសម្បត្តិល្មមសមគួរឲ្យលោកមិនមានសេចក្តីប្រមាថបំពេញបុណ្យកុសលដឹងគុណឪពុកម្ដាយល្អទៅជាតិក្រោយទៀតនឹងល្អទៅជាតិក្រោយទៀតអញ្ចឹងជាតិនេះក៏មានជាតិក្រោយក៏មានទៀតដែរអញ្ចឹងខំប្រឹងដាំពូជល្អនឹងខំប្រឹងដាំពូជល្អដើម្បីបន្តបានផលទៅជាតិក្រោយទៀតឲ្យបានជួបតែរឿងល្អល្អញាតិញោមមួយចំនួនគាត់ភ័យនឹងរឿងគាត់ចាស់អញហើយលែងមើលឲ្យកញ្ចក់អញហើយដូចមិនស្រួលទេមុខមិនអញ្ចឹងទេអញហើយលែងមើលឲ្យម្ដុំនេះញោមឈប់មានឆ្លោះកញ្ចក់ទេទេយើងឥឡូវអត់ទេដូចហួសសម័យឆ្លោះប៉ុនៅខាងនេះខាងការឈូកខាងទីមេខាងនេះគាត់នៅមានឱកាសឆ្លោះម្ដងមកកាលប៉ុន្តែនៅម្ដុំជនីខាងនោះវិញដូចមិនសូវឆ្លោះទេឥឡូវព្រោះណាប៉ុន្តែខ្ញុំអាត្មាជម្រាបដំណឹងល្អអ្នកដែលគាត់ឈប់ឆ្លោះណាថាញាតិញោមអ្នកមានទ្រព្យសម្បត្តិច្រើនច្រើនមិនសូវសម្បូរបុតទេបុតហើយនឹងកូននឹងឯងយ៉ាងហៅតែកូនកូននោះទៅសម្បូរឲ្យអ្នកស្រែណោះចឹងញាតិញោមអ្នកមានសូវមានបុតគេនៅចាំយើងចាំមើលតែយើងអស់ជីវិតពីពេលនេះ70 80 90 100អស់ជីវិតទៅអ្នកមានខ្លះមានតែផ្ទះមានតែលបងមានតែដីគេរងចាំយើងហ្នឹងទៅប្រឹបទៅបានកូនរបស់គេអីអីមានស្រាប់ទាំងអស់មកក្ផ្លែតាមងញាតិញោមដោយកម្លាំងរបស់បុនកំភៃ
មានអ្នកភ័យខ្លាចស្លាប់នឹងឯងញាតិញោមគិតមើលមើលដូចចៅចាក់ស្មុគឬមួយក៏ដូចស្អីនៅនៅទៅភ័យនឹងរឿងដែលមិនគួរភ័យភ័យភ័យមែនតើភ័យចាស់អើយអញចាស់ហើយអើយភ័យមួយតិចអើយអញឈឺហើយបងអើយអញភ្លេចលេបថ្នាំមកពេភ័យហ្នឹងមកបងថ្ងៃនេះគេឲ្យលេបថ្ងៃមួយក្របថ្ងៃពីរក្របអញ្ចឹងអើយនៅនៅទៅភ័យនឹងរឿងស្លាប់ហើយសួរតាកិច្ចស្លាប់ផុតទេកិច្ចចាស់ផុតទេកិច្ចឈឺផុតទេកិច្ចទៅអត់ផុតប៉ុន្តែវានៅតែភ័យអញ្ចឹងញាតិញោមដោយសារអីដោយសារយើងមិនទាន់បានស្ដាប់ធម៌យល់ធម៌ច្បាស់ចាស់ជារឿងធម្មតាឈឺវាក៏ជារឿងធម្មតាស្លាប់នឹងក៏ជារឿងធម្មតាមកពេលណាពេលហ្នឹងប៉ុន្តែផ្ដាំចៅផ្ដាំកូនទុកឲ្យបានមុនគឺជារឿងប្រសើរផ្ដាំកូនផ្ដាំចៅទុកឲ្យបានមុនជារឿងប្រសើរណាបងញាតិញោមញាតិញោមអើយអ្នកទាំងអស់គ្នាយើងនឹងស្លាប់ទេនឹងលោកទេសឯងនឹងក៏មិនផុតដែរផ្លាប់ដូចតែគ្នា100ឆ្នាំទៀតតែនឹងមិនដឹងទៅជាយ៉ាងណា200ឆ្នាំទៀតក៏ប៉ុន្តែមនុស្សដែលមិនមាននៅសេចក្តីប្រមាទនេះទើបព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាទោះបីជាស្លាប់ទៅហើយក៏ប៉ុន្តែឈ្មោះថានៅរស់អញ្ចឹងណាញាតិញោមណាឥឡូវនេះខ្ញុំបកណាស្មារតីនឹងបានអនុមោទនាពាក្យខាងដើមប៉ុណ្ណឹងអំពីពាក្យថាបុណ្យប្រែមកថាស្អាតបុណ្យប្រែមកថងល្អអានិសង្ឃនៃអំពើល្អនាំឲ្យបាននៅសេចក្តីសុខទៅជាតិក្រោយឥឡូវនេះក៏សូមបញ្ជាក់ពុទ្ធបរិស័ទរឿងមួយដែលគួរបប្រតិបត្តិឲ្យបានគ្រប់គ្រប់គ្នាទាំងបុត្រធីតាទាំងមាតាបិតាពិសេសញោមស្រីបាសកាលឹមធូហើយដែលបាននឹករលឹកដល់លោកឪពុកដែលបានចែកឋានទៅនឹងយើងដឹងថាបានដល់ឪពុកដែលស្លាប់ទៅអត់ទេប៉ុណ្្នឹងណាបានដល់ឬមួយក៏មិនបានដល់យើងដឹងទេនឹងអត់មានណាមួយដឹងទេប៉ុន្តែនៅតែធ្វើអញ្ចឹងមានន័យថាកូនចៅក្តីប្រពន្ធក្តីលោកអត់លោកអត់ខ្វល់រឿងដល់មិនដល់ទេពេលនេះកក់រងហើយស្រីពៅស្មូតដាក់ភ្លេងមកហើយដាក់បាសដឹកតាំងលមកមកហើយអត់មែនថាគិតរឿងដល់ពុកឬមិនដល់ដល់ឪវាឬមិនដល់ទេដឹងតែធ្វើឲ្យប៉ុណ្្នឹងមុនលោកទេរួចឲ្យអត់ខនសែលបានទេអីអាត្មាឯណេះខនសែលដែរហ្នឹងបើថ្ងៃមុនដាក់ថ្ងៃ16សីហាហ្នឹងបុណ្យផ្កានៅ Premier Center Aeon 2ក៏ខនសែលវិញទៅពីព្រោះមនុស្សច្រើនពេកអាចនឹងមានហានិភ័យកូរ៉ូណាកូវីដអីណាឯណោះក្រសួងសុខាភិបាលសូមយោគយល់បតីអធិស្ឋានលើកពេលក្រោយអីចិនអីសិនអញ្ចឹងឆ្លង23នាក់ទៀតហើយសូមអញឆ្លងច្រើនណាស់ឥឡូវចង់គួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ម៉ាស់5នាក់ដែរហើយគួររក្សាកម្លាតសង្គមដើម្បីសុវត្ថិភាពនឹងក៏ល្អដែរណាញោមណាអង្គុយលើជង្គង់គ្នាអញ្ចឹងហ្មងអាហ្នឹងរោងហ្នឹងឯងប៉ុន្តែបើមានប៉ុនគេរោងក្រោយយើងកម្លាតគ្នាដូចញោមស្រីតបអញ្ចឹងណាបាទណាដូចបងស្រីតបអញ្ចឹងលីស្រីតបហ្នឹងគាត់ដឹងថាកម្លាតសង្គមហ្នឹងប្រយោជន៍សុខសប្បាយគាត់ទៅហើយអញ្ចឹងអញ្ចឹងតែនេះកម្លាតសង្គមល្អក្បែរស្គលទៀតបើដឹងថាមានប៉ុណ្ណឹងហើយគោទៅទៀតខ្ញុំបើប៉ុណ្ណឹងគ្នាគឺថារក្សាកម្លាតក្តីរក្សាការពារសុខភាពនឹងឲ្យបានល្អជាមួយក្រសួងសុខាភិបាលជាមួយរាជរដ្ឋាភិបាលទាំងអស់គ្នាកុំធ្វេសប្រហែសកុំមានទឹកចែទឹកអកលលាងដៃបានល្អគឺចង់ចម្រើនពរជូនថាធ្វើបុណ្យនេះគឺធ្វើហើយអត់បានគិតថាបានដល់ស្វាមីឬក៏បានដល់លោកឪពុកយ៉ាងណានោះទេគឺធ្វើហើយអញ្ចឹងរឿងដល់នឹងមិនដល់នេះ
គឺជារឿងមួយទៀតទៅតាមបុណ្យរបស់លោកឪពុកដែលគាត់បានមកកាន់ទីឲ្យទានទីនេះហើយគាត់បានទទួលត្រេកអរអនុមោទនាថាសាធុសាធុសាធុទទួលយកបុណ្យហ្នឹងទៅគាត់ទទួលផលបានហើយប៉ុន្តែយើងអត់បានគិតថាគាត់ទទួលបានឬមិនបានយើងដឹងតែធ្វើដើម្បីអីព្រោះហេតុអីបានត្រូវតែធ្វើអញ្ចឹងទី1បំពេញកតបកិច្ចភរិយាដល់ល្អភរិយាដល់គំរូឃើញណា3ឆ្នាំហើយនៅអត់ភ្លេចស្វាមីឃើញណាខំស្មៅខំប្រឹងប្រែងជាមួយគ្នាកាត់ភ្លៀងកាត់យប់កាត់ថ្ងៃយ៉ាងម៉េចដើម្បីចិញ្ចឹមកូនយើងឲ្យបានរស់ឥឡូវកូនយើងស្អាតស្អាតណាស់ឪវាឲ្យកូនចេះដឹងទុកទុរៈខ្ញុំបើកប្រាក់ខែជូនឆ្នាំពេទ្យនិកនីសួរសុខទុក្ខកូនយើងល្អណាស់ឯងហើយចឹងកូនល្អចឹងនិកឪពុកនិកស្វាមីនិកប្តីហ៎ប្របានកូនល្អអញ្ចឹងហ្នឹងគឺជាកតបកិច្ចសេចក្តីនិករលឹករបស់ភរិយាចំពោះស្វាមីគឺធ្វើបុណ្យហ្នឹងដើម្បីបំពេញកតបកិច្ចភរិយាល្អក្នុងការរលឹកដល់ស្វាមីដល់ពេលរលឹកស្វាមីបើគេនិកអ្នកស្លាប់បើគេនឹកកូនចៅនៅមណ្ឌលគិរីគេជិះឡានទៅមណ្ឌលគិរីបើគេនឹកកូនចៅនៅឯគិរីរំគេទៅលេងកូនចៅនៅឯគិរីរំបើកូនចៅនៅកំពង់សោមនាំកូនចៅជិះម៉ាឡានគេទៅលេងកូនចៅនៅកំពង់សោមចុះបើនឹកឪពុកអ្នកស្លាប់ទៅនឹកភ័ក្រស្វាមីដែលស្លាប់ទៅគឺគេធ្វើបន់គឺគេធ្វើបន់ហើយយើងគ្នាយើងការបន់យើងធ្វើខាងនោះអ្នកអើយនៅខាងនោះអង្ការបានយើងម្ដងអ្នកប្រងធ្វើអង្ការថ្ងៃណាអីលោកទេសមានស្រាប់ណាយើងកុំប្របាក់ទៅឯណាមកហ្នឹងមកមកឲ្យដាច់ម៉ួយទេមកនេះលោកទេសល្អល្អសឹកច្រើនណាស់ហើយមានញោមមួយចំនួនតូចក៏ថាលោកឥឡូវទេសស្ដាប់មិនបានលោកក៏ផ្លែងទេសក៏ផ្លុកក៏ផ្លែងទេសសាច់ធំឃើញលោកដែលទេសសាច់ធំហ្នឹងសឹកការអស់លីងវានៅទៅលោកលបិលបកហ្នឹងអត់ទៅណាញោមចឹងចេះតែខំប្រឹងស្ដាប់ណាប៉ុណ្ណោះចេះតែខំប្រឹងស្ដាប់ទៅអស់ហើយនៅទៅលោកមួយអង្គពីរអង្គហ្នឹងណាញោមខំប្រឹងស្ដាប់តោះហ្នឹងឯងដូច្នេះគឺខំប្រឹងប្រែងបំពេញបុណ្យកុសលបំពេញកតាបកិច្ចទូនាទីរបស់ភរិយាដល់ល្អនឹងទោះបីជាបានដល់គាត់ដែលស្លាប់ទៅក្តីឬមិនបានដល់ក្តីគឺជាការបង្ហាញអំពីកតាបកិច្ចភរិយាដល់ល្អហើយបុត្រធីតាគ្រប់រូបក៏អញ្ចឹងធ្វើជូនដល់លោកឪពុកតែបានបាក់បែកចែកឋានទៅជាកតាបកិច្ចរបស់កូនដល់ល្អអញ្ចឹងណាបងណាជាកតាបកិច្ចរបស់កូនដល់ល្អសាធវោពុទ្ធបរិស័ទទាំងឡាយគ្រប់រូបការនេះគឺជាការមួយដែលគូឲ្យមានសេចក្តីត្រេកអរជ្រះថ្លានៅត្រង់ការដែលកាយកម្មវិជ័យកម្មមโนកម្មប្រព្រឹត្តទៅក្នុងមាតាបិតានិងបុត្រធីតានឹងគឺជាកល្យាណកម្មដែលបង្ហាញអំពីការតបស្នងដល់ប្រសាររបស់ភរិយានិងបុត្រទាំងឡាយឥឡូវនេះថាបុណ្យនឹងមិនបានដល់គាត់ឬបានដល់ជារឿងមួយដាច់តឡែកមិនបាច់គិតប៉ុន្តែយើងបានធ្វើរួចហើយអញ្ចឹងបើបានធ្វើរួចហើយអញ្ចឹងការធ្វើយើងត្រូវធ្វើដោយម្ដេចទី1មានកិរិយារក្សាសិលដោយប្របីសុំសិលទេមាញ់ពុទ្ធហង្សសារណង្គកេចហាមិតហមមង្គសារណង្គកេចហាមិសង្ឃង្គសារណង្គកេចហាមិសុំសិលទេមាញ់សុំញោមដឹងទេសិលនឹងដឹងល្អប៉ុណ្ណាទេញោមសិលនេះឯងនាំឲ្យកើតជាតិក្រោយទៅអាយុវែង
អ្នកកើតមកអាយុខ្លីឆាប់ស្លាប់ទៅវិញនឹងដោយសារជាតិមុនអត់ដែរសំសិលណាញោមនឹងហើយមើលឃើញញោមអាយុវែងវែងនឹងអានសំសិលហ្នឹងបានមុននឹងស្ដាប់ធម៌មុននឹងសូត្រមុនគេឲ្យសំសិលមុននឹងវេលោកអាចារ្យលោកនាំឲ្យសំសិលមុននឹងប្រគេនលោកគេឲ្យសំសិលដើម្បីជាតិណាណាមានទ្រព្យសម្បត្តិច្រើនហើយអាយុវែងអ្នកខ្លះទ្រព្យសម្បត្តិមាននោះមានមានអើយមានប៉ុន្តែអាយុខ្លីស្លាប់ចោលទ្រព្យបាត់គ្មានបានប្រើប្រាស់ទ្រព្យអីបន្តិចចឹងហើយបានលោកឲ្យសមាទានសិលហើយសូមឲ្យទានណាញោមសិលនេះជួយឲ្យបានរូបស្អាតមិនក៏មនុស្សក្នុងលោកកើតមកមិនឲ្យស្អាតដូចគ្នាទៅមានអ្នកស្អាតមានអ្នកមិនស្អាតអ្នកដែលកើតមករូបស្អាតរូបល្អដោយសារអានិសង្ឃគាត់រក្សាសិលល្អពីជាតិមុនមកហើយអ្នកអត់បានសុំសិលតោះទៅដាក់ស្អីគេហៅស្អីឡាយលក់សពថ្ងៃនោះមកជួយស្អីក៏ស្អីទៅនេះប៉ះស្អាតរបស់គេមែនខ្ញុំបានលាបកុសចោះឡើងអត់ទៅណាកូវីដអញ្ចឹងអឺបុកឃីងដាក់លេខដាក់ទីតាំងដាក់លេខដាក់ទីតាំងប៉ុណ្ណានៃមៀតហ្នឹងហូបហូបនោះហូបលាបនោះលាបស្អាតហ្នឹងស្អាតទៅឯណាប៉ុណ្ណោះហ្នឹងស្អាតទៅឯណាបើចេញពីផ្ទះមិនរួចមិនទាន់បានចេញដើរហើយស្រួលបួលផងនោះអញ្ចឹងឥឡូវនេះគឺថាសិលជួយឲ្យបានរូបស្អាតអញ្ចឹងសិលនេះទៀតសោតជួយឲ្យបានសំឡេងពីរោះនឹងមិនសំឡេងកាត់មកសត្វតពរោះមើលមករោងនឹងអ្នកណាចេះស្មូតនឹងមានបងអូនស្រីពៅនឹងចេះស្មូតចាប់ផ្ដើមពីនោះបើសំឡេងគាត់ពីដើមពីរោះជាងនេះឥឡូវនេះគាត់មានបត់មួយទៅសំឡេងគាត់រៀងធំបើដូចពីមុនវិញឡើងច្រាលញោមគាត់ណាចាប់ផ្ដើមពីនោះឯងអាត្មានេះចង់បាត់ធរឥឡូវនេះចុះទោះបីចាប់ផ្ដើមប្រមាណចាប់ផ្ដើមក៏អត់បាត់ដែរធរញោមព្រោះគាត់សំឡេងរៀងធំជាងមុនបន្តិចប៉ុណ្ណឹងទៅក៏លួចអញ្ចឹងណាបងណាហ្នឹងគឺសំឡេងល្អសំឡេងល្អហើយអ្នករក្សាសិលនេះជាតិណាណាព្រានប្រដៅកូនចៅទៅកូនចៅស្ដាប់តាមទាំងអស់ហ្នឹងញាតិញោមឃើញនេះនិយាយទៅកូនតមាត់ណាអ្នកអត់ដែរមានបុណ្យសុំសិលពីមុនមកនិយាយទៅកូនអត់ស្ដាប់សោះមិនបាច់ចាំនិយាយដល់ឪវាមិនបាច់ប្រាប់ដល់ឪវាប្រាប់ទៅកូនហ្នឹងកូនអត់ព្រមស្ដាប់សោះដោយសារយើងមានបាបតាមផ្លូវមាត់នេះយើងអត់ដែរសុំសិលអត់ដែរនិយាយវាចាពីរោះអត់ដែរវាចាការពោពាក្យកុហកមុសាពីមុនដល់ជាតិនេះកើតមកប្រាប់កូនមិនព្រមតាមប្រាប់ស្វាមីមិនព្រមស្ដាប់ដល់តែអ្នកមានសិលល្អមកកូនគាត់តែកាហែមញាក់សាច់ប្តីគាត់តែកាហែមនៅដល់លបងអត់ចេញផុតលបងនេះចូលផ្ទះឲ្យលឿនអត់ក្រាអូខេទេហ៊ានមើលសាកមើលបងឯងសាកមើលសាកជាមួយខ្ញុំមើលចេញឲ្យផុតឥឡូវសាកលោមើលអត់ទេឯងអើយមកវិញហើយខ្លាចញោមខ្លាចដោយក្តីស្រឡាញ់មិនខ្លាចញើតដោយខ្លាដោយយាក់អីទេខ្លាចដោយក្តីស្រឡាញ់ក្តីគោរពអណិតភេរយាអណិតបុត្រនោះនេះហើយជាអានិសង្ឃសិលជួយឲ្យបានស្វាមីស្ដាប់បង្គាប់តាមជួយឲ្យបានភរិយាល្អជួយឲ្យបានកូនល្អជួយឲ្យបានកើតចំមេត្តាបៃតាល្អនេះជាអានិសង្ឃរបស់សិលដែលញោមសូត្រដើម្បីមិញថាពុទ្ធំសរណំកិច្ចហាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិញោមខ្លះអត់ដឹងពីគុណសម្បត្តិរបស់សិលទេញោមសុំសិលនឹងអត់ដឹងថាសិលល្អយ៉ាងម៉េចទេសិលនេះជួយមិនឲ្យមានរោគច្រើនជួយមិនឲ្យមានជំងឺច្រើនទៅទៀតហ្នឹងអ្នកប្រសាថ្នាំប្រចាំរាល់ថ្ងៃហ្នឹងសិលតអ្នកអត់ធ្លាប់សុំសិលពីមុនមកទាំងអស់ប្រាប់ឲ្យដឹងខ្លួនម្ដងអញ្ចឹងណាញោមឲ្យតប្រកែ
អាសាទទួលទានឆ្នាំគឺបង្ហាញតែឈើហើយឈើច្រើនអញ្ចឹងមកពីយើងអត់បានសុំសិលពីជាតិមុនអាត្មានេះក៏ដោយញោមចកេះដាក់ដែកចកេះអាត្មាដាក់ដែកដោយសារជាតិមុនអត់សុំសិលទាត់ឆ្កែទាត់ឆ្មាចំខ្នងអាម៉េចបាក់ចកេះឆ្មាបាក់ចកេះសត្វអីចឹងឥឡូវដាក់ដែកបានសម្រេចទេសនាមានពេនភ្នែនឯកើតមានបត់ជើងឯកើតសំយងជើងចឹងអត់ចាប់អារម្មណ៍ទេខោចកេះចប់ត្មងមួយជាតិនេះអេញោមដូចឆាប់យល់ម្ដុំនេះគាត់លឺចប់ត្មងអញ្ញឹមដូចជួយសុបាយបានលោកពោះមួយជីវិតអញ្ចឹងឯងក៏មិនណោះក្នុងអញ្ចឹងប៉ុណ្ណោះឲ្យពោះមួយជីវិតអញ្ចឹងឯងសាធុកអើយចិត្តល្អណាស់លោកខូចដាក់ដៃជាប់6ខ្ចៅនៅចង្កេះនឹងងាកមកលសូក្រេកក្រើកក្រេកក្រើករហូតប៉ុន្តែនៅតែទេញោមថាបរុសអញ្ចឹងជ្រះថ្លាអញ្ចឹងមិនដឹងលោកទេនឹងឈឺចង្កេះប៉ុណ្ណាអត់សុំសិលញោមភ្លេចសុំសិលទៅពីមុនមកជាតិនឹងដាក់ដៃដោយចង្កេះមើលណានាអង្គុយស្ដាប់ធោះរៀងដូរជើងញឹកនោះមកឲ្យអត់សុំសិលពីមុនមកងាកដូរជើងឲ្យញោមស្រីញោមអាត្មាងើបទៅបាត់ទៅណាមកវិញលើនឹងមកពីសុំសិលដែរតែអត់សុំបានច្រើនដូចអាត្មាអញ្ចឹងពីមុនមកអញ្ចឹងយើងខំប្រឹងរក្សាសិលជាតិណាណាកើតមកមិនសូវមានជំងឺច្រើនទេណាញាតិញោមនឹងឲ្យជួយឲ្យបានសុខភាពល្អជួយឲ្យបានរាងកាយរឹងមាំដោយអានិសង្ឃរបស់សិលសិលនេះជួយឲ្យបាននៅអានិសង្ឃមួយទៀតនាំឲ្យជួបមនុស្សល្អជាមិត្តមនុស្សអាក្រក់មិត្តអាក្រក់អត់ហ៊ានមករកស៊ីជាមួយទេញោមទៅផុតផុតមនុស្សមិនស្មោះត្រង់នឹងទៅផុតផុតទៅឡើងផុតមើលញាតិញោមសូត្រធម៌ថាម៉េចសត្រូវមកពីមុខអាចារ្យឲ្យពោណាសត្រូវមកពីមុខឲ្យរំលងអុចសត្រូវមកពីខ្នងឲ្យរលីយឲ្យមើលម្ដុំនេះឲ្យសត្រូវរលីយដឹងបាបឯនោះឲ្យគេរលីយនឹងបាបហ្នឹងកំពុងតែឲ្យពើនឹងបៀតបៀនគេនៅក្នុងនឹងបាត់អញ្ចឹងកុំឲ្យគេរលីយណាអញ្ចេះសត្រូវណាមកពីមុខឲ្យរំលងយ៉ាងដូចចេញម្ដងណាសត្រូវមកពីមុខឲ្យរំលងសត្រូវណាមកពីខ្នងឲ្យវាទៅផុតឲ្យវាប្រឆិតតែមិនគ្រាន់តែប្រឆិតបានគេមកវាចូលផ្ទះអសអើទៅហួសតែកុំឲ្យគេវិនាសងាប់គេហ្នឹងឯងងាប់គេបាបសត្រូវក៏ដល់តែងាប់បាបឥឡូវហ្នឹងអូតោះគាត់ជេរយើងគាត់ជេរយើងបាបហ្នឹងបាបយើងឯបាបគាត់មើលជួយឆ្លើយមើលម្ដុំតានេះណោះអ្នកក៏អីគេជេរយើងបាបយើងឬបាបគេអេឆ្លើយម្ដងទៀតតាន់ត្រូវឯងពើបាបគេមកគេមកជេរយើងគេមកឲ្យស្រួលបួលណាស់អ្នកកេះគ្នាខ្សឹបស្រួលសិនចាំឆ្លើយគេជេរយើងបាបហ្នឹងណាបាបគេឬបាបយើងបាបគេហីឥឡូវបើបាបគេមិនក៏គេមកជេរយើងមិនទៅជេរអាទេជាប់យើងជេទៅឲ្យគេទទួលយកទៅគេអត់ទទួលយកទៅណាទៅប្រគេនលោកវត្តសារាវ័នយកមកយកមកកត់លេង3មកអាត្មាប្រគេនគូមេកត់ឆានទាំងអស់ចឹងញោមញាតទាំងអស់ជេគឺជាបាបដឹងដែរដឹងទាំងអស់ញាតញោមជេគឺជាបាបប៉ុន្តែវាមិនដឹងថាបាបនឹងបាបណាណាជាបាបបែងទៅជា2បាបចាស់ហើយនិងបាបថ្មីបើនិយាយពីបាបចាស់ដែលគេជេរមកយើងធ្លាប់ជេរគេពីមុនមកបានគេជេរយើងជាតិហ្នឹងអាហ្នឹងបាបយើងពីមុន
ប៉ុន្តែដល់តែនិយាយពីបាបថ្មីបាបថ្មីគាត់ដែលជេរយើងឯនោះមកជេរចឹងអាជេរធ្វើមាត់ចឹងអាថ្មអត់ធ្វើឯងគិតខ្លួនឯងមាត់អត់ម៉េចឲ្យឃើញស្វាទេស្វាវាបានផ្លែឈើតដើមគ្នាហើយវាជេរគ្នានឹងធ្វើមាត់អត់ម៉េចគេធ្វើចុងអាថ្មអត់ចេះធ្វើតាមនេះខ្លាចញោមថាដូចស្វាចឹងណាដូចណាស់ព្រះអង្គសមណាស់វោបដោយអាថ្មស្វាស្រាច់ចុះដូច្នេះគឺការជេរបែងទៅជា2អាចជាការផលបាបចាស់យើងដែលមានហើយហើយបាបយើងដែលឲ្យផលហើយវានៅទៀតទេអស់ហើយចាប់ត្រឹមមួយម៉ាត់នឹងកេចេនឹងគឺវាអស់បាបយើងនឹងមួយហើយប៉ុន្តែបើយើងប៉ុន្តែការចេនឹងជាបាបថ្មីរបស់គេដែលគេចេយើងអញ្ចឹងគេនោះមានបាបមួយហើយយើងបែរទៅជាអាណិតគេវិញប៉ុន្តែរោអ្នកដែលអាណិតគេចេយើងនឹងឃើញទេនៅឯផ្សារដើមផ្កូវនឹងមានទេអត់មានអ្នកអាណិតអ្នកចេយើងទេមានតែអ្នកទុកធមកដុំស៊ីបាយអីវាអីអង្គវាបានចេហ្វ្រីអញ្ចឹងច្បាប់មានបើច្បាប់ណាប៉ឹងឯលេចប៉ឹងឯកើតបានតែប៉ះដាស់ខ្ញុំមិនបានទៅប៉ះអ្នកទេមិនក៏អ្នកមកប៉ះខ្ញុំអ្នកវាមានតែរឿងអញ្ចឹងបើកាលណាយើងមានសេចក្តីខឹងក្រោធយើងជេរតបទៅវិញអាហ្នឹងបាបចាស់យើងវាឲ្យផលហើយតែយើងមិនបានគិតកន្លែងហ្នឹងយើងតបទៅគេវិញអាហ្នឹងយើងថែមបាបថ្មីបន្តទៅទេខ្ញុំហើយចោះពេលមិនចប់អញ្ចឹងចោះពេលមិនចប់អញ្ចឹងចោះពេលមិនចប់អត់ចប់ទេរឿងហ្នឹងវែងណាស់តតវិញវែងណាស់រឿងហ្នឹងអត់រឿងចិនមានភាកអាមានភាកហ្នឹងគង់តែមានភាកបញ្ចប់តែការតបតពីវិរៈគ្នានេះព្រះព្រះអង្គផ្ដាំមកថាគ្មានទីបញ្ចប់ទេពីតន់តែយើងបញ្ចប់វាដោយការស្ងប់ត្រឹមពាក្យកិច្ចហ្នឹងមកកុំតទៅវិញពីរងាប់ដោយការមិនចងពីអស់លោកសាដាំស្កូវអើយអត់អស់លោកឬថាម៉េចដងលើដោយលើទេមកនោះទេមកមិនដឹងលើថាអ្វីទេលើតែបញ្ចប់នៃការមិនចងពីមានន័យថាពេលណាដែលគេរករឿងយើងខ្លាំងពេលណាដែលគេស្អប់យើងខ្លាំងគេជេរយើងខ្លាំងត្រូវសប្បាយចិត្តថាបាបយើងចិត្តអស់ហើយតែកុំថែមបាបថ្មីឲ្យចាប់ត្រឹមនឹងចោះហើយអាហោសកម្មត្រឹមនឹងចោះញោមមើលនៅប្រទេសលីបង់ផ្ទុះស្អីគេនោះស្អីគីមីកលែងផ្ទុកសារជាតិគីមីនោះថាដូចគេបាញ់អាវុធមីស៊ីលបលៃលោកមកគ្របចំកណ្ដាលទីក្រុងរបួស4000នាក់ស្លាប់80នាក់កូនគេកូនយើងណាញោមញោមប៉ុណ្ណាទឹកភ្នែកមិនទៅនឹងហើយអញ្ចឹងយើងឯនេះគ្រាន់តែគេជេរមកទ្រាំបានក្រេខាងត្បូងឡានដែលទឹកអស់នោះចំនួនហូរដែលទៅហើយយើងអត់មានដែតទឹកទេផ្លូវកម្ពុជាក្រោមថ្ងៃមុនគាត់ធំជង្គង់ម៉ូតូបដើពេញផ្លូវទាំងអស់ហោអត់តាន់ញោមលូហោអត់តាន់អស់ដូចគ្នាហ្នឹងនៅតែបានសុខសប្បាយប៉ុណ្ណឹងព្រោះយើងគ្រាន់តែគេជេរមកសោះទ្រាំបានទ្រាំញោមទ្រាំទៀតចាំទ្រាំអស់ក្បាច់ចាំដាក់មួយម៉ាត់ពីរឲ្យមកទ្រាំទៀតអេអាត្មាបដើញោមអើមិនមែនបដើទេអាត្មាសំដែងឲ្យញោមស្ដាប់អញ្ចឹងមិនមែនទេចប់ញោមធ្វើតេសអាត្មាទេណាកុំឲ្យធ្វើតេសប្តេសប្រដាសណានឹងបានដែរហ្នឹងឯងញោមមានអង្គខ្លះលោកទុកបាតម្ដុំអញ្ចឹងដែរអាកាំងកាន់បាតឲ្យតាចៅទុកធေါ်ម្ដុំសិនទៅប្រាប់គេកុំឲ្យឆ្លោះគ្នាគេជេរមកអានេះអានោះមកកុំចេះកុំដឹងរឿងគេអាវ៉ាឲ្យកាន់បាតលោកតាម្ដុំមើលទៅបដើគាត់ចេញចេះចុះសពគ្រប់ដូច្នេះរឿងនេះគឺត្រូវដឹងកន្លែងនឹងឲ្យច្បាស់ថាបាបថ្មីរបស់គេ
កម្មចាស់របស់យើងអញ្ចឹងណាបងណាបើយើងស្ងប់រងាប់នៅពេលហ្នឹងយើងអាចធ្វើចិត្តបានអត់ធ្មត់បានពេលវេលាវាចប់ត្រឹមហ្នឹងហើយលែងមានតទៅភពជាតិកំណើតទៀតហើយណាញាតិញោមជាតិកំណើតណាណាលែងមានអ្នកធ្វើបាបអ្នកធ្វើអាក្រក់ដាក់យើងទៀតហើយជាតិនេះយើងឈឺឈឺអស់ត្រឹមហ្នឹងហើយជាតិក្រោយយើងដាំពូជជារក្សាសិលល្អដឹងគុណមាតាបិតាគ្រប់ឪពុកម្ដាយបានល្អក្នុងជាតិហ្នឹងជាតិណាណាយើងកើតមកបានសេចក្តីសុខម្ដងណាលោកណាមានទ្រព្យសម្បត្តិក៏សុខសប្បាយមានស្វាមីក៏មានសុភមង្គលមានភរិយាក៏ភរិយាត្រឹមត្រូវស្អាតនឹងក៏បតិដាតាមកន្លងធម៌គ្រប់គ្រប់គ្នាមកនេះហើយជាអានិសង្សនៃការរក្សាសិលអានិសង្សរបស់បុណ្យណាលោកណាពៀរវិរិយតែងស្ងប់រងាប់ដោយការមិនចងពៀសូមអនុមោទនីបាទហ្នឹងហើយប៉ណ្ណឹងចោពធទេសនាទោះបីជាពៀរវិរិយហ្នឹងនៅមិនទាន់ចប់ក៏អត់ទេសទៀតដែរព្រោះចប់ធေါ်ពៀរមិនទាន់ចប់ក៏ឲ្យចប់ធေါ်ប៉ណ្ណឹងញាតិញោមថាមិនចងពៀគឺចប់ត្រឹមហ្នឹងបាទបងស្រីគាត់លើកផ្លែមីក្រូអរគុណភ្ញៀវមាញ់ពីរោះណាបងណានឹងអរគុណភ្ញៀវមាញ់ពីរោះណាភ្លេចអរគុណលោកប្អូនមកទេអរគុណលោកប្អូនហើយបានមុនមកទេប៉ិនមកទេហើយហើយចាំអរគុណតាមក្រោយក៏បានញាតិញោមណែមេឃដូចត្រង់ល្ងឹតដែរហើយគាត់ដាក់ថ្ងៃបានល្អណាញោមស្រីលឹមធូបើកូនចៅគាត់ម្សិលមិញអ្នកពីអមចោប្រៃវែងដាក់ថ្ងៃម្សិលមិញភ្លៀងភ្លៀងញោមនឹងរងលក់ដូរអីវ៉ាន់ដូចគ្នាអញ្ចឹងរើតុករុញទៅក្រោយអស់យកកន្លែងដាក់លោកទេអូអស់ម្សិលមិញញោមនៅឯពីមចោប្រៃវែងហ្នឹងអញ្ចឹងភ្លៀងគេអត់បានថ្ងៃល្អដូចយើងឯនេះមេឃស្រឡះល្អប្រហែលលោកអាចារ្យបកកែគាត់ដាក់ខំពលីត្រូវរបស់គាត់មើលមកកណោខាងនោះតែពីថាសោះណាអត់ភ្លៀងឯនេះមេឃល្អមែនតែនបើឯនោះវាភ្លៀងខ្លះក៏ខឹងដល់អ្នកទេវតាមិនក៏ភ្លៀងតែមិនពេញមិនព្រមទៅភ្លៀងឲ្យស្រុកស្រែស្រុកស្រែសែនទេវតាមន់ឲ្យមន់ស្រែស្គមព្រោះដល់នៅមិនពេញនេះជ្រូកខ្វៃយើងអីយើងអីនេះទេវតាក៏អយុត្តិធម៌ខ្លះដែរបើសែនមន់មួយហៅទេវតាមកចក្រវាលមកណាហូបណាអត់ឯនេះជ្រូកតែ2លី4អ្នកតែថ្ងៃមុននោះថ្ងៃសែនចិនគាត់មានធាតមួយនឹងកត់អាត្មានឹងក៏ដាក់ជ្រូកមកវីហ្គោទៅប្របណ្ណានៃសែងគ្នា4នាក់បានរួចយកទៅសែនធាតម្ដាយឪពុកគាត់នៅផ្ទះក្នុងនឹងកត់នំសែនរួចអីរួចបានតែក្លិននឹងញុំមកគេសែងដាក់ឡានទៅវិញបាត់នឹងពីរអង្គនឹងថ្ងៃមុននឹងប្រតិការនឹងអូយមានទាំង ABC មានទាំងអរិញនៅអានឆើចាក់ឆោឆោកងអើយម៉ាអើយមកដុតលុយដុតកដាស់លើកទៅវិញអស់ក៏ទៅចិនគេប្រពៃនេះគេគេលើកទៅវិញចឹងឯងណ៎នៅញោមណោះមានណាគេទុកចោលនៅហ្នឹងតែបានកែគ្នាអើយើងឯនេះមកជូតដាល់ណាថ្ងៃសែនមកចាប់ឆាយគេគេសែងដាក់ឡានទៅវិញយ៉ាងសង្ហាថតទុកមើលដែរហ្នឹងមកពេលនឹកឃ្លានអីយកមកមើលមកដាក់ចង្ហាន់មួយចានមកឆាន់បណ្ដាយកចង្កឹះចាក់ទូរស័ព្ទនឹងឆាន់ទៅឲ្យវាបាត់ចោលអកូនណាញោមព្រោះផ្ដាំថាបើសែនអីនៅវត្តកំយើមកវិញដាបហ្នឹងណានៅបើតាមភ្នោតាមចែកដីណាយកមកបានព្រោះអត់មានអ្នកទទួលសែនសោយសបកអកូនច្រើននិយាយលេងទេកុំប្រកាន់ណាញោមណាវាលោកទេអត់លេងហ្នឹងសឹកអស់ហើយវានៅតែលោកទេលេងហ្នឹងអត់សឹកអឺសូមបញ្ចប់ធម៌ទេសនាតាមការសំគាល់គាត់រាប់ពាក្យពេចន៍សូមអព្យាស្រ័យអភ័យទោសបងស្រីបងប្រុសអ្នកម្ដាយប៉ុណ្ណា
ហើយសូមលើកបុណ្យកុសលលើកជូនឧទ្ទិសដល់លោកឪពុកដែលបានចែកឋានទៅណាកងញណាបងណាសូមអនុមោទនាបុណ្យកុសលហើយអាត្មាបានធ្វើផ្កាបុណ្យការគម្រោងថ្ងៃមុនថាធ្វើបង្ហើយមណ្ឌលកុមារកព្រា75នាក់នៅភូមិថ្មកៅឃុំទ្របស្រុកបាធាយខេត្តកំពង់ចាមអត់មានផ្ទះនៅឡើង75នាក់ចាស់ចាស់12នាក់ទៀតក៏បានទិញដីមកកន្លែងហើយបានចាក់ដីហើយបានកសាងអគាររួចស្រេចជាស្ថាបត្យនៅក្នុងថ្ងៃហ្នឹងដោយសរុបទឹកប្រាក់$70,000សូមចែកបន់ផងហ្នឹងហើយចិត្តក្រោយសូមកុំឲ្យកភាពេលណាអត់សាធុប្រយ័ត្នអើទទួលយកបន់ចិត្តក្រោយអត់កំព្រាទេណាបងណាហ្នឹងហើយប៉ុន្តែអគារហ្នឹងនៅកន្ទុយ7,000ទៀតណាញោមណាអនុមោទនាអូយសាធុអាក្រោយនេះជាប់បំណុលណាញោមណាណាជាប់ភ្ជាប់និស្ស័យទៅបន្តិចបន្តួចជួយកសាងបើសាយើងធ្វើបន្តការអត់កើតវាជាប់កូវីដអញ្ចឹងទៅនៅកតុយ7000ថ្មប្រឹងប្រែងសុំញាតិញោមតាមរងបន្តិចបន្តិចទៅជួយគ្នាអាណិតអត់ឪពុកអត់ម្ដាយអត់ចម្រោកទៅដោយភ្លៀងមកលងានៅជ្រកផ្ទះគេនៅចិត្តនឹងញោម70នាក់ជាងអញ្ចឹងសុំញាតិញោមមេត្តាចូលរួមជួយដោយសេចក្តីជ្រះថ្លាពីណាអត់បានចូលណោះអ្នកកៅអីណោះអត់បានចូលប្រយ័ត្នកភីមិនដឹងទេណានឹងភ្ជាប់និស័យទៅបន្តិចក៏ដោយច្រើនក៏ដោយមហាក៏ដោយមហើយក៏ដោយ500អត់យកទេតិចណាស់1000អីទៅណាហ្នឹងហើយនិយាយលេងទៅញាតិញោមសូមជូនពរឲ្យបានសុខបានចម្រើនគ្រប់គ្រប់គ្នាកើតជាក្រោយកើតមកមានផ្ទះនៅស្រាប់ញោមក៏ប្របាកទៅទិញទៅរកជួលគេនោះនឹងដោយសារយើងធ្វើផ្ទះឲ្យក្មេងកំព្រានៅហើយយើងមានដីច្រើនហើយយើងមិនកំព្រាមេដាបិតាមិនកំសត់ទេណាញោមជាប់និស័យចោះដោយសេចក្តីជ្រះថ្លាសូមលើកបុណ្យកុសលប្រគេនដល់លោកម្ចាស់ព្រះអង្គគ្រូមេកត់លេខ8សឹមសរវិសុទ្ធសម្បានបច្ចុនយុនយូជូនពរទិសកុសលដល់បព្វការីជនពិសេសនៃលោកឪពុកយ៉ងម៉េងហៅកងញោលោកឪពុកអើយណែអញ្ជើញមកទទួលយកបុណ្យយកកុសលភរិយាលំធូលោកបានធ្វើជូនហើយសូមលោកបានទៅកាន់សុគតិភពហើយបានសុខសប្បាយហើយងាកក្រោយឲ្យពរដល់បាសិកាលំធូសូមបានសុខភាពល្អជាតាពេលថ្ងៃនេះទៅឲ្យសុខសប្បាយកុំឲ្យដួលទៀតប្រយ័ត្នប្រយែងជើងដើរកុំលឿនលឿនពេកណាញោមណាឲ្យបានមួយមួយចឹងណាតុបតុបកុំឲ្យដួលហើយញាតិញោមទាំងអស់គ្នាកូនចៅរត់ទទួលទានឲ្យមានបានកាត់កោវាគុំតិចតិជុំសុខដុំរមនាជំងឺរោគគៀបជាតិទាំងបាម៉ានៅជាសះស្បើយពីពេលនេះទៅគ្រប់គ្រប់គ្នាភ្ញៀវកតញ្ញូអញ្ជើញមកពីទីជិតឆ្ងាយសូមទទួលបាននៅពរដល់ប្រសាទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីក្លៀងក្លៀនឡាយបងអូនស្រីពៅស្មូននិងលោកអាចារ្យបងនិងក្រុមភ្លេងនិងហើយក្រុមមិច្សាកាមេរ៉ាទាំងអស់គ្នាក្រុមការងារស្រីពៅស្មូនទាំងអស់គ្នាណាសុខសប្បាយសុខចម្រើនទាំងអស់គ្នាទានធម៌ទេសនានិតិតាចប់ដោយសង្ខេបប៉ុណ្ណេះឯងអងអេវ៉ាំង